OK បងបងធ្លាប់ភ្លក់នៅរសជាតិសំឡេងបាទយ៉ាងពីរោះហើយឬនៅសម្រាប់ក្នុងការបើកបរតាមផ្លូវបាទនៅក្នុងឡានបាទមានឡានទំនើបតែខ្វះនៃរសជាតិសំឡេងអញ្ចឹងបងបងអាចមកតាក់ទងនៅ MK Audio បាន។ OK បាទថ្ងៃនេះគឺពិសេសមែនតើអឺខាង MK បាទអឺមក set up ទៅលើ Toyota Raize បាទ Toyota Raize 2025អឺគាត់ផ្លាស់ប្ដូរពីក្របបាសឡានចាស់គាត់នេះបាទគឺជាប្រភេទក្របបាសតែមកពីនាយហ្នឹងណាអឺមកជាមួយនឹងយើងផ្លាស់ប្ដូរជាមួយនឹង Harman Kardon បាទពួក Fit 6 Fit 6F មួយ Fit 6CF បាទអញ្ចឹងឥឡូវនេះខ្ញុំកំពុងតែធ្វើតេស្តបាទសលេងនៅក្នុងឡានបាទគឺងុំល្អពិសេសហ្មងបាទសាច់ភ្លេងបាទនេះសម្រាប់ Toyota Raize យើស្រាប់ទៅពេញទៅជាហ្មងអឺខ្ញុំទៅទ្វារមួយខ្ញុំអត់តន់ចាប់នេះបាទហាមិននេះនិយាយទៅសាច់ភ្លេងចេញមកច្បាស់ហើយព្រោះបាទហើយអីក្រួយវិញក៏លឺលឺអេមដែរបាទបាទអេមដែរ។ OK អញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទផលល្អមានការធានាជូនមួយឆ្នាំ។